កាលពីយូរឆ្នាំកន្លងទៅហើយមានការនិយាយដំណាលតគ្នាមកថាមានភូមិមួយនៅដាច់ស្រយាលពីទីរួមខេត្តព្រះវិហារដែលជាខេត្តរបស់ខ្ញុំនៅជិតភូមិនោះមានព្រៃធំមួយសម្បូរទៅដើមឈើធំនិងជ្រៅស្ងាត់ជ្រងំមួយកន្លែងដែលអ្នកស្រុកនៅទីនោះគេនិយមហៅថាព្រៃទទឹងឬព្រៃតៃហោងដោយសារតែទីនោះកាលពីជំនាន់ដើមមានមនុស្សចងកសម្លាប់ខ្លួននៅលើដើមឈើនៅក្បែរផ្លូវដើរឆ្លងកាត់របស់ប្រជាជនអ្នកទៅស្រែចម្ការរបស់អ្នកភូមិនៅចិត្តនោះហើយក៏ជាកន្លែងដែលកប់សពនិងទុកសពចោលកាលពីសម័យមុនមកផងដែរព្រៃនោះគ្រប់ដណ្ដប់លើផ្លូវសងខាងធ្វើឲ្យផ្លូវងងឹតគ្មានពន្លឺថ្ងៃច្បាស់ទោះជាថ្ងៃក៏ដោយវាមានប្រវែងប្រហែលជា500ម៉ែត្រគ្រប់ដណ្ដប់លើដងផ្លូវនៅថ្ងៃមួយមានអ្នកភូមិម្នាក់ឈ្មោះភៀបគាត់បានមកពីស្រែដោយបរទេះក្របីមួយនឹមតែម្នាក់ឯងកាត់ទីនោះប្រហែលជាម៉ោង 6:07 ល្ងាចគាត់បានបរទេះកាត់ទីនោះបានបន្តិចអ្នកគ្រប់គ្នាតែងធ្លាប់ឮមកហើយថាគោក្របីឆ្កែមាន់ជាសត្វមានវិញ្ញាណមួយខុសពីមនុស្សគឺវាអាចមើលឃើញរបស់ដែលមនុស្សមើលមិនឃើញដូចជាសត្វដែលបង្រុងយាយីវាជាពិសេសគឺខ្មោចជាដើមនៅពេលពូភៀបបានបរទេះបានបន្តិចស្រាប់តែក្របីរបស់គាត់ទាំងគូសុទ្ធតែក្របីឡើងកវាមិនចង់ដើរទៅមុខហើយក្រវីក្បាលចុះឡើងសំឡឹងទៅមុខមិនដាក់ភ្នែកពូភៀបឃើញដូច្នេះគាត់បានវាយក្របីតិចដេញហើយតែក្របីដើរបានបន្តិចក៏ឈប់ទៀតហើយថ្ងៃក៏លិចងងឹតមើលអីមិនចង់ឃើញស្រាប់តែនៅពេលនោះមានខ្យល់លហៀកបក់ស្លឹកឈើព្រិចបន្តិចមកឮសំឡេងដូចជាមនុស្សហៅថាឈប់សិនពូឈប់សិនពូស្រាប់តែលេចចេញអ្វីម្យ៉ាងពណ៌សស្ញាចនៅម្ខាងផ្លូវពីមុខក្របីក៏ចាប់ផ្ដើមផ្អើលស្ទុះទាញកន្ត្រាក់ពូភៀបស្ទើរធ្លាក់ពីលើរទេះហាក់ទៅមុខយ៉ាងលឿនពូភៀបគាត់មានស្មារតីរឹងមាំគាត់បិទភ្នែកហើយកាន់ខ្សែក្របីយ៉ាងណែនធ្វើឲ្យក្របីវាមិនអាចរត់ចូលព្រៃបានវារត់ទៅតាមតែផ្លូវរទេះតែអ្វីដែលគាត់បានឃើញបន្តនោះគឺពេលដែលគាត់បានបើកភ្នែកភ្លាមងាកមើលឆ្វេងស្ដាំមិនឃើញអ្វីសោះនៅពីមុខគាត់តែដល់ពេលគាត់ក្រឡេកមើលទៅលើដើមឈើស្រាងខ្ពស់ធំដែលដុះជិតផ្លូវនោះស្រាប់តែគាត់ឃើញកូនង៉ែដ៏ធំក្បាលត្រងោល
សម្បុរពណ៌ក្រហមនិងម្នាក់ទៀតពណ៌ខ្មៅដូចអាហ្វ្រិកមានរាងដូចរូបតាកំប៉ោងរបស់ជនជាតិចិនសើចចេញធ្មេញស្ញាចមានរាងដូចរូបតាកំប៉ោងរបស់ជនជាតិចិនសើចខខឹកដាក់គាត់នៅលើមេឃឈើដ៏ធំមួយដើមធ្វើឲ្យគាត់បាសសក់ស្ទើរគាំងបេះដូងគាត់រឹតតែបំបោលក្របីឲ្យរឹតតែលឿននៅពេលដែលគាត់កំពុងតែបំបោលក្របីរត់ស្រាប់តែឮមនុស្សស្រីច្រៀងលើចុងឈើយ៉ាងរងំដល់ពេលរទេះរត់ចិត្តដល់គាត់ពិតជាឃើញមនុស្សស្រីមែនតែមិនមែននៅនឹងដីទេគឺនៅលើចុងឈើទម្លាក់ជើងយល់មកដីលវាយបក់ដៃហៅគាត់ថាឈប់សិនពូឈប់សិនពូចាំខ្ញុំផងចាំខ្ញុំផងពូភាពលឺសូរដូច្នេះគាត់ក៏វាយក្របីយ៉ាងលឿនឲ្យវារត់ស្រាប់តែរត់បានបន្តិចក្របីទាំងពីរសុទ្ធតែក្របីឡើងកធំរបស់គាត់ឈប់ងក់ស្ទើរបាក់នឹមរទេះគាត់បានឃើញស្រមោលសត្វរត់ឆ្លងផ្លូវពីមុខគាត់យ៉ាងធំស្រដៀងទៅនឹងសត្វខ្លាពេលនោះគាត់រត់តែភ័យទៅខ្លាចខ្លាមកស្ទាក់ស៊ីក្របីរបស់គាត់ឬខំគាត់បានបន់ស្រន់ក្នុងចិត្តរោគជីដូនជីតាម្ចាស់ទឹកម្ចាស់ដីបណ្ដើររត់រហូតចូលដល់ក្នុងភូមិរទេះលាន់ឮសូរក្នុងក្តាំងផ្អើលអ្នកភូមិឆ្ងល់គ្រប់គ្នាថាហេតុអីបានជាពូភាពបរទេះលឿនយ៉ាងនេះមិនដូចថ្ងៃសពដងសោះក្របីក៏រត់រហូតតលតែដល់ផ្លូវបត់ចូលផ្ទះធ្វើឲ្យនឹមរទេះប៉ះនឹងរបងបាក់ប្រាវទៅក្របីឈប់រត់ផ្អើលអ្នកផ្ទះខំនាំគ្នាស្ទុះរត់ចុះមកពីដីមកជួយគាត់ម្នាក់ឃើញមុខគាត់ស្លេកស្លាំងសោះបាក់ឡើងលើជ្រងតាមដៃមុតសុទ្ធតែបន្លារហែកខោអាវដែលតាក់បន្លាដែលវាដោះចិត្តផ្លូវនោះបន្ទាប់មកអ្នកផ្ទះក៏បាននាំគ្នាឡើងលើផ្ទះអង្គុយជុំវិញគាត់ហើយដុតភ្លើងចន្លោះបំភ្លឺសួរនាំគាត់ទាំងខ្លួនគាត់ញ័រញាក់ទៅត្រើតដោយកូនកណ្ដុរត្រូវទឹកអញ្ចឹងពេលដឹងរឿងរ៉ាវហើយទើបនាំគ្នាទៅហៅអាចារ្យប្រចាំភូមិមកទាំងយប់ហើយប្រោះព្រំសូត្រធម៌រំងាប់និងសែនព្រេនខមាលទោសក្រែងគាត់មានការធ្វើការអ្វីមួយខុសឆ្គងលើពួកខ្មោចទាំងនោះកុំឲ្យប្រកែកប្រកាន់បន្ទាប់ពីលោកអាចារ្យធ្វើការសែនព្រេននិងធ្វើការខមាលទោសរួចមកហើយឃើញថាគាត់មានស្មារតីភ្លឺស្វាងជាងមុនបន្តិចហើយលោកអាចារ្យក៏បាននិយាយប្រាប់ពីប្រវត្តិព្រៃទទឹងនោះដោយគាត់និងអ្នកផ្ទះបានស្ដាប់គ្រប់គ្នាថាកាលពីយូរយារមកហើយ
ព្រៃនោះមានអ្នកសម្លាប់ខ្លួនដោយសារការចងកនៅលើដើមឈើមិនបានដាក់ចុះទេគឺຕົកចោលនៅនឹងដោយសារព្រៃនោះវាជ្រៅហើយងងឹតដើមឈើកាលនោះធំណាស់ហើយខ្ពស់ទៀតពិបាកឡើងគ្មាននរណាហ៊ានឡើងទើបទុកសពនោះចោលលើដើមឈើនោះឲ្យរលួយស្អុយនៅលើនោះតែម្ដងទៅនឹងជាកន្លែងដែលទុកខ្មោចកប់ខ្មោចសម្លាប់មនុស្សចោលហើយក៏ជាភូមិចាស់យូរយារពីបុរាណកាលមកហើយមុនដូនតាគាត់មកទៀតគាត់បញ្ជាក់ប្រាប់ថាអ្នកណាធ្វើដំណើរឆ្លងកាត់ដល់ទីនោះទោះបីមានគ្នាច្រើនឬតិចក៏ដោយគេតែងយករបស់របរបន្តិចបន្តួចដូចជាទឹកឬបាយបើគ្មានទេបេះស្លឹកឈើចិត្តនោះមួយមែកពីរមែកដាក់ចំហែផ្លូវពីមុនព្រៃនោះហើយនិយាយប្រាប់ថាសូមគុំប្រកែប្រកាន់កូនចៅអីកូនចៅសូមផ្លូវដើរឆ្លងកាត់ទៅនេះទៅនោះកុំឲ្យមានហេតុការណ៍អាក្រក់កើតឡើងទាំងទៅទាំងនឹងមកដូចគ្នាហើយអាចធ្វើដំណើរទៅវិញទៅមកដោយសុវត្ថិភាព